សូមជម្រាបសួរថ្ងៃនេះខ្ញុំនឹងធ្វើការសិក្សាលើរឿងប្រវេសន្តរដោយផ្អែកទៅលើចំណុច3ទី1គឺផ្ដើមរឿងទី2តួរឿងនិងទី3បញ្ចប់រឿងទី1គឺផ្ដើមរឿងអ្នកនិពន្ធផ្ដើមដោយបង្ហាញពីអង្គតថាគតក្រោយពីបានត្រាស់ដឹងជាបឋមនោះព្រះអង្គយាងទៅទេសនាប្រោសបញ្ចវគិយភិក្ខុទាំង5បន្ទាប់មកព្រះអង្គយាងទៅកាន់នគររាជក្រឹសដើម្បីដោះប្រស្នាព្រះបាទមគធរាជពេលនោះព្រះអង្គបានសម្ដែងធម៌ទេសនាដោយមានមហាជនយ៉ាងកកកពិតទូលសុំសាងភ្នោះដំណឹងនេះបានឮទៅដល់ព្រះបិតាហើយទ្រង់ក៏ត្រាស់បង្គាប់ឲ្យអាមាត្យយាងព្រះអង្គមកជួបព្រះបិតាទ្រង់ប្រាអាមាត្យអស់ 9000 នាក់ទៅនិមន្តតែអាមាត្យទាំងនោះត្រូវព្រះអង្គបំពុះជាសង្ឃទាំងអស់តែពេលទៅដល់ក៏ជក់ចិត្តនឹងព្រះធម៌ទេសនាភ្លេចរឿងនិមន្តព្រះអង្គក៏នាំគ្នាសុំសាងភ្នោះទាំងអស់គ្នាទៀតក្រោយពីសាងភ្នោះទៅឧទាយិភ្ញាក់ដឹងខ្លួនក៏ចូលទៅក្រាបបង្គំព្រះដ៏មានបុណ្យព្រះដ៏មានបុណ្យបានពិចារណាសពគ្រប់ក៏ព្រមនិមន្តទៅជួបព្រះបិតាដោយនាំពលភិក្ខុសង្ឃប្រមាណ 20000 នាក់ជាបរិវារទៅជាមួយផងពេលយាងទៅដល់ព្រះញាតិវង្សមកទទួលយ៉ាងកកកតែអ្នកទាំងនោះមិនក្រាបថ្វាយបង្គំព្រះអង្គឡើយដោយយល់ថាព្រះអង្គជាប្អូនជាក្មួយក្នុងសភាពបែបនេះព្រះអង្គក៏បង្ហាញឫទ្ធានុភាពឲ្យអ្នកទាំងនោះបានដឹងដោយទ្រង់លោតផ្លោះហោះហើរលើអាកាសសម្ដែងបដិហាយ៉ាងអស្ចារ្យឃើញដូចនេះអ្នកទាំងនោះក៏លើកកំបងអញ្ជលីថ្វាយបង្គំទាំងអស់គ្នាប្រកបដោយអំណរសាទរយ៉ាងក្រៃលែងភ្លាមនោះភ្លៀងបោកខារប៉ោះបង្អោយ៉ាងខ្លាំងភ្លៀងបោកខារប៉ោះហ្នឹងគឺភ្លៀងមួយដែលមានលក្ខណៈពិសេសបើអ្នកណាចង់ទៅទឹកទៅទឹកបើអ្នកណាមិនចង់ទៅទឹកគឺមិនទៅទឹកទេក្នុងពេលក្រោយមកដោយសំណូមពរព្រះញាតិវង្សព្រះអង្គក៏សម្ដែងធម្មទេសនាដោយលើកយករឿងព្រះវេស្សន្តរមកសម្ដែងប្រាប់អ្នកទាំងនោះក្នុងបទទេសនានេះព្រះអង្គបានលើកយកប្រវត្តិបុព្វកម្មរបស់ព្រះនាងសុបារៈសុបតីឬអាចហៅម្យ៉ាងទៀតថាព្រះនាងផុសតីដែលកាលដើមឡើយជាតិមុនព្រះនាងជាស្រីសួរមុននឹងកើតមកស្ថានមនុស្សលោកនឹងបានជាអគ្គមហេសីព្រះបាទស្រីសញ្ជ័យព្រះនាងបានទទួលពរពីព្រះឥន្ទ10ប្រការបានអញ្ចឹងការផ្ដើមរឿងតែប៉ុណ្ណេះហើយក៏អ្នកនិពន្ធចាប់ផ្ដើមបន្តសាច់រឿងចូលដំណើររឿងតែម្ដងឥឡូវចំណុចទី2យើងសង្កេតមើលតួរឿងក្នុងតួរឿងយើងសិក្សាទៅលើចំណុចទូទៀតមានដូចជាតួអង្គទីកន្លែងនៃរឿងបញ្ហាចោទដំណោះស្រាយស្នេហាឧត្តមគតិរឿងបាទអញ្ចឹងយើងសិក្សាទៅលើចំណុចទូទៀតឥឡូវយើងសង្កេតមើលតួអង្គនៅក្នុងរឿងនេះគឺមានតួអង្គដូចជាទី1គឺព្រះបាទស្រីសញ្ជ័យជាបិតាព្រះវេស្សន្តរទី2គឺព្រះនាងសុបារៈសុបតីឬក៏ព្រះនាងផុសតីជាមេដាព្រះវេស្សន្តរទី3គឺព្រះវេស្សន្តរបុត្រព្រះបាទស្រីសញ្ជ័យព្រះនាងសុបារៈសុបតីនឹងត្រូវជាស្វាមីរបស់ព្រះនាងមេត្រីទី4គឺព្រះបាទមត្តរាជជាបិតាព្រះនាងមេត្រីនៃនគរមគ្គរដ្ឋទី5មេត្រីត្រូវជាមហេសីព្រះវេស្សន្តរបាទហើយតួអង្គមួយទៀតគឺជាលីនិងក្រស្នាគឺជាបុត្ររបស់ព្រះវេស្សន្តរនិងព្រះនាងមេត្រីមួយទៀតគឺតួអង្គជាជក់ជាស្មូមដែលមានជំនាញខាងសុំទានគេហើយចំណែកឯនាងអមិតធីតាឬអាចហៅថាជាអមិតតបណាត្រូវជាកូនស្រីព្រាហ្មណ៍ហើយជាប្រពន្ធរបស់តាជជក់បាទតួអង្គមួយទៀតគឺអច្យុតមហាឫសីជាឥសីដែលតាំងសិលនៅក្បែរភ្នំគិរីវង្គតបាទហើយតួអង្គមួយទៀតគឺតួអង្គចេតបុត្រជាកូនអ្នកស្រុកចេតរាជដែលមានជំនាញខាងប្រើធ្នូបាទចំណុចមួយទៀតគឺទីកន្លែងនៃរឿងដំណើររឿងបានប្រព្រឹត្តទៅនៅកន្លែងមួយចំនួនដូចជាទី1គឺនគរចេតដរទី2ស្រុកស្រីពិរៈទី3ស្រុកកលឹងរាជទី4ស្រុកចេតរាជនិងទី5ភ្នំគិរីវង្គតបាទចំណុចគោលគឺបញ្ហាចោទយើងឃើញថាបញ្ហាទំនាស់វិបត្តិកើតឡើងជុំវិញការបំពេញទានបារមីរបស់ព្រះវេស្សន្តរ
បាទបញ្ហាអត់មានកើតអីផ្សេងក្រៅពីការបំពេញទានទេដោយសារតែការបំពេញទានរបស់ព្រះអង្គបានធ្វើឲ្យមានកើតរឿងហេតុមួយចំនួនដូចជាការដាក់ទានតម្រៃបច្ច័យនេះជាដើមចំពោះដំណោះស្រាយទោះបីមានបញ្ហាអ្វីក៏ដោយគឺដោះស្រាយដោយការយកការអត់ធ្មត់ខន្តីជាធំដូចជាការមិនតបតនឹងអ្នកស្រុកស្រីពីរះជាដើមបាទឥឡូវយើងចូលដល់ចំណុចងួរគឺស្នេហារវាងព្រះវេស្សន្តរនិងនាងមេត្រីជាស្នេហាបរិសុទ្ធចំពោះបញ្ហាកំសត់គឺកើតឡើងដោយសារការបែកបាក់ប្រត់ប្រាស់និងសេចក្តីអាណិតដូចជាព្រះនាងមេត្រីពេលបាត់បុត្រទាំងពីរអញ្ចឹងព្រះនាងមេត្រីបន្ទាប់ពីទៅបេះផល្លាផលទៅបេះផ្លែឈើក្នុងព្រៃត្រឡប់មកវិញបាត់បុត្រអស់លីងទាំងពីរនាក់ហ្នឹងមិនដឹងជាលីក្រស្នាទៅណាខំប្រឹងសួរព្រះពោធិសត្វក៏អត់ប្រាប់ព្រះនាងខំប្រឹងរត់រកគ្រប់ច្រកល្ហកនៅតែមិនឃើញបានយំសោកបោកខ្លួនរហូតដល់សន្លប់បាត់ស្មារតីអាហ្នឹងគឺកើតនៅភាពកំសត់មួយដោយសារតែការបែកបាក់ប្រត់ប្រាស់គ្នាបាទចំណុចឆគឺឧត្តមកតិនៃរឿងតាមរយៈខ្លឹមសារនៃរឿងទាំងមូលគឺយើងទទួលបាននូវតម្លៃអប់រំមួយចំនួនដូចជាការអត់ធ្មត់ខន្តីការចេះចែករំលែកការលះបង់ការគិតប្រយោជន៍រួមការចេះភ្ញាក់រលឹកការត្រេះរិះពិចារណាគ្រប់កិច្ចការជៀសវាងមានកំហុសបាទចូលដល់ចំណុចចុងក្រោយគឺបញ្ចប់រឿងអ្នកនិពន្ធបញ្ចប់ដោយការសរជាតិតួអង្គដូចជាព្រះវេស្សន្តរសរជាតិជាព្រះសម្មាសម្ពុទ្ធព្រះនាងមេត្រីសរជាតិជានាងយសោធិរាចំណែកជាលីសរជាតិជារាហុលកុមារឯក្រស្នាសរជាតិជាឧបលវណ្ណាចំណែកឯព្រះបាទស្រីសញ្ជ័យសរជាតិជាព្រះបាទសុទ្ធោទនៈឬក៏ព្រះបាទសុទ្ធោទដែលជាពុទ្ធបិតាចំណែកព្រះនាងសុបារៈសុបតីសរជាតិជានាងសិរិមហាមយាជាពុទ្ធមេតានិងតាជជក់សរជាតិជាទេវទត្តជាដើមដូច្នេះសម្រាប់ការសិក្សារឿងព្រះវេស្សន្តរផ្អែកលើ3ចំណុចផ្ដើមរឿងតួរឿងនិងបញ្ចប់រឿងនេះសន្មតថាចប់ប៉ុណ្ណេះសូមអរគុណសូមជម្រាបលា